គេដល់នោះ1 2 3 4 5 6 7 8ម៉ែគិត1000នាក់ហើយគេយកអញរត់អើយរត់ឲ្យរត់អីរត់អីបាញ់អាហើយវាភ្លើងអីប្រូចាំយំមកសក់កំពុងតែមានស្នាប់អាផាត់លើលើផាត់លើផាត់មានស្នាប់តាមខ្លួនមួយអូយដាក់ Y server មកណាស់ដល់គ្នាជីវិតអត់មានសម្លេងមកលើផាត់អាថាសាប់មីអាថាសាប់ថាសាប់អាឈួតថាសាប់មិនចុះទី3អាថាដល់ទី3ថាបាយមកទ្វីនេះណាសុំមកវិញអូយចុកខកខកតិចអត់សិនយោយោអត់ឯងកាត់ហើយវិញអាបានសែបានហើយអាយដល់អាក្បីចាបីបានមកយកបីហ៎គេអូបានទៅដល់បាក់លេងចៃណាស់តែកោត្រូវផៅទៀតពេកតែដាក់គេពេកចៃលើណាវាប្រូអេហ្វយូឡាយូរ៉ៃហ្វស្មូកគឺវាមិនអស់ចាវាបានតែតួតណាស់ហើយមិនឡាយវ៉ាឆាបងណាស់ណាស់បើកំណត់ខែផងហ្នឹងហើយមកវិញតាមមិនសែណាគេមកខ្វាយខ្វាយក៏មិនសែទៅយ៉ាងសែសែសែផងបាទខមកហើយប្រូអេហ្វយូឡាយវ៉ាឡាយហ្វស្មូកលើទៀតទៅតែមើលវាខុយទៅណាតែមើលវាខុយខ້ອຍអានេះនៅពីនេះម៉ែពីនេះទៅលើបាយចាប់ចេញអើលើបងជួយគ្នាពីបងជួយគ្នាវិញម៉ែតែហើយគប់ទីពេឯងបាទទៅឆ្អើណាអានហើយបាទឡាយបាយឆែបានហើយខ្ញុំខ្ញុំមានណាប់អាយដាតូរោទៅដើរមកអាយដាលឿនមកពីក្បីទៅអឺទីយោវាយឡាយទៅស្មូកអានេះក៏បាយគូពីទៅវិញយ៉ាប់ប្រាប់វិញណាចាំពេលងាប់ចាំអីផ្លែណាអញឃ្លៀរហ្គេមផ្លែអឺឃ្លៀរហ្គេមហ៎ជួយជួយស្លាជួយឡាយយើងស្គែនអាមួយណាពីផងបាទជួយមកវាដឹងថាវាមិនចាញ់ចាំមកហ្វិនមួយអូកឡាញ៉ាហ្វិនមួយ
Nếu anh Rồi, bỏ pha. Cái bên hè liệt ơi. Nổ bên ông một nữa. Lên. Này chị khéo cho không đồng đỏ đen. Đỏ đen ngó về đây. Trời mai mà cạn ngọt ngọt bắt đây nè. Đi hay hú. Một khối xin năm. Học cho mày ăn ngon biệt, nhắm chích thao cái co thấu này con. Vì cục tâm mình nháy phép dùm mình. Trời mày, trời mày, nó thật tiên quán. Ô. Ừ, à, cái máu phải ăn thật. Hết xong cái tốp á. Ô việt thì nè có rồi mẹ. Ôi cái đuôi mai nhỏ đai chơi mai à. Mò chán phê kìa. Mua giờ bro đó. Bro đó. Sao hao bắt năng đấy phá bắt phá bắt nói bắt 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 bắt. Thì có hao bắt. Ba phải chỉ là chơi phê nằm là bứ bò plop. Mình lừa plop mà phá hao một đếm. Trời mai ôi giả hao mẹ phát à. Thầy chẳng đi đu tê. Ở đây đu bằng hào chắc nha. Ôi mà bằng hào khóp khóp à. Nè khi mà phải lại bọn xe bó nè. Tại đây nhóm này nhó nè. Nhó là tất cả tạp tay đoán hả. Thầy anh phết. Trời mà xì trời mà xạ xa bơ. Ok. Ok. Trời bọt. Cái máu gì đây? Bọt rồi. Nó lại quay xe quá mà nó ở đây. Còn tên kia còn mất nọt thì phai mà ở đây là mới là đúng không? Thấy lên hết rồi. Anh thầy gì lên ta đang lên nào cái. Thì hao lên cục kia ta đã bành hao bằng đai kìa nào lên cho ba. Bọt sọt. Này khen đi phía mặt rồi luôn nó là. Khơi, khơi nữ rốt rồi. Cái đấy mà mình khơi miếng là lửa tết đâu vậy nào bạn. Đài chỗ mà cái đó. Anh sợ bánh.
រទេះរទេះនោះនោះបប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 ចុយមកអូយវាហាមែនតើណាប្រលន់នោះឡើយបបប្រលន់នោះឡើយបងស្គាល់អត់មកហើយមកស្គាល់ប្រលន់នោះទីពេលណាយាយម៉ែលុយឆានណាញោដែរចុយម៉ែទៅបលូស្វតាបលូប៉ាធីមកឈួតទៅឈួតឯងអីរួយហៅឡូប្រូរងតាក់កុំអីលោកតារងតាក់កុំអីលោកតានេះចាំដើរមកដល់រួយធីមអាប់ធីមអាប់ធីមអាប់មកធីមអាប់តាធីមអាប់រួយមកនេះខ្ញុំមកគ្នា4នាក់ពេញតោប្រអប់រួយតែឯងអត់ធីមអាប់មកចុះក្រោមមកកុំបាញ់នេះរួយបាញ់បាញ់ឡូវបាញ់អត់ស្គាល់ហើយបាញ់អត់អរអរឯងឯងប្រដៅខ្ញុំតឯងប្រឯងឯងខ្ញុំក៏តឯងខ្ញុំមកតឯងពួកម៉ាញ់ខ្ញុំក៏មកដែរប្រឯងមកជិះអត់ប្រឯងក៏ទួលហើយឡូវដល់ដល់អូអេប៉ាន់ប្រឯងឯងឡងប្រឯងឯងឡងងាប់ទេអូគេទួតរោទណាណាណាទៅរត់លឺទៀតលឺទៀតទៅលឺទៀតណាទៀតក៏ហត់ញុំនេះប្រហែលហត់ស្អីប្រហែលណាលឺស្គាល់អត់ប្រែស្គាល់ញុំអត់លីលីយ៉ាងជេអ្នកណៃរឿងអត់ស្គាល់ទេមកបងលីលីមិនហោស្គាល់លីមិនហោអត់ស្គាល់ណាញុំលីមិនហោដល់ប្រហែលណាចង់ដែរអស់សង្ខែប៉ះនឹងងាប់បាត់ហើយនេះអីមែនគេមកណាទៅត្រៃតែលឺមិនដឹងគេមកប្រហ៎ទំនឹងកោកោគាត់ដឹងនៅណាហ្នឹងហើយហៅគាត់មិនឃើញហ្នឹងអាយអាយអាយឮឃើញនៅក្នុងក្រុមបាត់រត់ក្រុមហ្នឹងណាទៅឯងចុះទៅក្រុមហត់មើលគាត់ឃើញអូប្រលេកមប្រលេកទៅណាហែចុះមករយណាកុំបាយទៀតរយណាកុំបាយទៀតលេងខោចុយមកនេះកុំបាយទៀតអត់ទេខ្ញុំមិនគប់ទេអូនឃើញមកនេះរយនេះកុំបាយនេះខ្វាយទេខ្ញុំឃើញដល់2នាក់ប្រូគ្រីបរយ2តោខ្ញុំម្នាក់ឯងទេជួយម៉ែវាបាញ់ខោអាចុយប្រៃគេអើទៅម៉ែអាណាបាទអញចង់អញខោចអើតាក៏ទួយមករត់ចឹងហីបាញ់ព្រាក៏បែកក៏បែកទៅរកក៏បែកក៏បែកងងហីយូយូតាអាចចាំបាញ់ចាំគោបាញ់គោបាញ់ព្រាបត់ងប់ឆ្កែវាហាមែនតើរត់លុលហាមែនតើអាមួយកាក់កង់នោះឃើញមែនទៅរកហើយទៅព្រមអើបែកណាហើយហ្អបែកណាឃើញ
យកទៅហោប៉ែណាខ្ញុំអត់កាសកង់ស្អាប៉ែទៀតខ្ញុំហត់អាចជួយមិនដែរលឿនទៅណាអូឆ្លងអាប្រូឯងមិនកាសហើយអើយអឺសុំមួយបាល់ប្រូទៅណាបាទលេងកើបចុយម៉ែតែកាស់កងចុយម៉ែចុបាញ់មើលប៉ែអីឡើយនេះគឹងយើងមួយប្រូនេះម៉ាក់នៅហូមអត់ដឹងអត់ដឹងឯងនៅឡើងណាម៉ាដែរនៅតែអោម៉ាក់នៅទេប្រូដែរដែរមែនខ្ញុំមិនឡាយនៅបងទូបណាតលប្រូនេះណាចុយអូលេងកើបចុយម៉ែអើយបោះហ្វាក់ប្រូហ៎ទៅទៅអាយទៅឡើងត្រឡប់មកពួកអញឆ្លងនឹងម៉ែទៅអញចេះជិះគុំវិញមកបែរណាណាឡៃត្រឡប់ណែមើលខាងស្ដាំដែរបើគាត់ដឹងឯណាប្រហើយដឹងឯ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 ណាដឹងឯណាដឹងឯដឹងឯដឹងឯគ្រប់គ្រប់ហ៊ូអញថាតាចុយបែរវិញមកដល់ខុសក្រេមម៉ែកាប់ឯងកាប់ចុយម៉ែកាប់ឯងវិញម៉ែហើយចៃមែនណាយណាយខ្ញុំមកចៃមកកើបាអេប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 េហាយកំកើបកំកើបកើបអញ្ចឹងកើបខាងគ្រូបោខ្លួនហ្នឹងប្រហែលកើបហ្នឹងកើបចៃយ៉ាបានអត់កើបទៀតពីអេហ្វ្រេនហ្នឹងគាត់ឡើង3ហ្នឹងអត់ខំព្រមបាទទៅជិះផ្សារឡើងប្រែមយូបាទនិយាយច្រើនសុយមកហើយអាចុយមកងាត់ទៀតនិយាយច្រើនគេ20គេយើងនិយាយច្រើនទៅយើង20គូត្រូវយើងកុំឲ្យវាដងហាមបាននឹងឈ្នះយកតែដងបាទឃើញឯងគាត់15គីលបាទលើមែនតើឡូវផ្សារឡើងទួយម៉ែវាអាច10គីល100មយូទៀតឡូវផ្សារឡើងប្រែមយូមកបាញ់សាហាវខប់ខប់ចៃណាបាត់ហើយបាញ់នេះទៅគេបាញ់នេះអានេះឈាមអានេះងាប់អញចុយមកហើយអូខេខេខេហេឡូមកប្រាំងតើចុយមកជួយមកអូចុយមកចុយមកអូមហាមកអូមហាខប់ខប់អូហ្វាបតមួយឃើញទៀតអូចុយមកចុយប្រៃចុយប្រៃបាញ់ទាំងអស់បាញ់ទាំងអស់ស៊ូតឡាយមួយប្រូហ្វីមប្រូតាមសុបាយ7 10 kg ប្រៃហ្វីមមកឆ្នាំខ្ញុំប្រៃហ្វីមមកឆ្នាំខ្ញុំតែខ្វះខ្ញុំហ៎